The Voice Cambodia พร้อมกับชูประดับมุกเดา Cambodia Beer Icy Cool Express សូមបន្តជាមួយអ្នកជំនាញ Cover ដ៏ស្អាតស្អាតនិងល្បីឈ្មោះម្នាក់ទៀតអារម្មណ៍មិនដែរនៅពេលដែលឃើញបេក្ខជនបេក្ខនារីច្រើនហើយអាចបន្តមកដល់វគ្គ The Fly Edition ជុំគ្នានិយាយតែរំភើបខ្លាំងហ่าបងដោយសារតាសិតតាជើងខ្លាំងអ្នកគាត់មកប្រឡងមានសមត្ថភាពខ្ពស់ខ្ពស់ហើយខ្ញុំបានជ្រែកវគ្គបានរហូតមកដល់វគ្គនេះពិតជ្រែកយើងជំរាបសួរអ្នកខ្ញុំឈ្មោះខំរចនាមានអាយុ18ឆ្នាំរស់នៅស្រុកសំឡូតខេត្តបាត់ដំបងនិងបានបញ្ចប់ការសិក្សាទុតិយភូមិនៅសាលាវិទ្យាល័យសំឡូតនិងជាអ្នកចម្រៀងតាមអហ្វែក៏ដូចជា cover បទចម្រៀងនិងបទ original នៅលើបណ្ដាញសង្គម Facebook Page និង YouTube ជាដើមសម្រាប់ក្តីសម័យមួយនេះគឺមានអ្នកជំនួយទឹកចិត្តជាច្រើននៅជុំវិញខ្លួនក៏ដូចជាម៉ាក់ប៉ាបងប្អូនលោកគ្រូអ្នកគ្រូមិត្តភ័ក្តិហើយក៏មានអ្នកផ្ដល់កម្លាំងចិត្តជាច្រើនតាំងពីទូចមកឲ្យចូលរួមក្នុងការប្រឡងកម្មវិធីផ្សេងផ្សេងហើយឥឡូវនេះក៏ជាឱកាសមួយដែលនាងខ្ញុំបានឆ្លងមកដល់វគ្គនេះជាចុងក្រោយនាងខ្ញុំក៏សូមអរគុណដល់ម៉ាក់ប៉ាលោកគ្រូអ្នកគ្រូនិងអ្នកជំនួយទឹកចិត្តទាំងអស់គ្នាដែលបានផ្ដល់កម្លាំងចិត្តឲ្យនាងខ្ញុំឆ្លងរហូតមកដល់វគ្គនេះហើយក៏សូមអរគុណដល់ទស្សនិកជនដែលបានគាំទ្រនាងខ្ញុំកន្លងមកហើយខ្ញុំសន្យាថានឹងស៊ូស៊ូទៅវគ្គបន្តអូននៅត្រង់នេះបងនៅត្រង់នោះអូនហៅឈ្មោះបងមិនលឺអូខេបងជឿថារចនាប្រកាសជាអាចធ្វើបានហើយយកអារម្មណ៍ដែលបងកំពុងតែមាននេះណាឲ្យបានពីខោច្បាស់យើងទឹក4នេះគ្នាដែរចាជូនពររចនាសំណាងល្អចាអរគុណច្រើនលោកតាអរគុណនាងខ្ញុំនឹងប្រឹងប្រែងអស់ពីសមត្ថភាពនៅក្នុងវគ្គបឡាញ់ audition នេះដើម្បីខុយទាំង4គូបតង់យករូបនាងខ្ញុំSnoop on this new
ងឈ្មោះអីអូនឈ្មោះខំរចនាបងរចនាអាយុប៉ុន្មានហើយអាយុប៉ុន្មានអាយុ18ឆ្នាំហើយបងអូ18ឆ្នាំ18ឆ្នាំសម្លេងល្អមែនតែនចាគេថាសម្លេងស្រទន់តាក់ទាញចិត្តបងធ្វើឲ្យមានអារម្មណ៍ថារំញោចចិត្តណាត្រូវតាត់គោះយកតែម្ដងខ្ញុំឡើងមកអត់ភ័យទេបងមិនបាញ់គោះច្រើនពេកឡើងឈរឡើងចឹងចេះសម្លេងចាឥឡូវចង់ឲ្យគោះតិចវិញហ៎អត់ទេបងរំភើបខ្លាំងមែនតើចាស្មានដល់បងរចនាបងកញ្ញាមិញស្ទាក់ស្ទើរបើសិនជាឈរនឹងទេមកអង្គុយនៅនេះបានវាយសិនអូខេឥឡូវរចនាបងចង់ដឹងតិចចេះច្រៀងអញ្ចឹងព្រោះថ្ងៃប្រកបអាជីពអីគេដែរឬមួយក៏នៅសិក្សាទេខ្ញុំតបតាចប់ថ្នាក់ទី12ឆ្នាំមុននេះចាហើយក៏ច្រៀងនៅតាមអាហ្វែក៏ដូចជា concert ហើយនិង cover តាម channel YouTube សូសមីឌីចាអរគុណមែនទែនខ្ញុំអត់នឹកស្មានថាមានបងប្អូនទស្សនិកជនទាំងអស់គ្នាស្គាល់មុខនាងខ្ញុំច្បាស់ដល់ថ្នាក់នឹងទេចាយ៉ាហៅបានណាមួយហៅបានណាមួយឥឡូវខ្ញុំស្នំបងអីបងទាំងអស់គ្នាអាចចាឡើងមករំផងបានអូខេចាជិះនេះសួរបងអរគុណច្រើនឥឡូវឡើងរំអូខេដឹងនៅដឹងបត់ជាមួយពីនេះលេបានស្គាល់ណាស់ចាណាព្រៀនក្បាច់នំទីបានទេโอเคโอเคบ่าวเอาจําหอมมาบ้องจําหอมตามถอยដឹងម្ចាស់បត់ណាស់ណែទេមែនតើឥឡូវសួរថាចេះបងប្អូនរឿងអីមិនស្គាល់បើបត់ហ្នឹង scroll អីក៏ឮតែក៏ឮតែជំនឿបត់ហ្នឹងអរគុណសម្រាប់ការគាំទ្រ30 avenue 30 avenue មានបងប្អូនមើលអត់បងប្អូនអ្នកមើលអត់មានមើលទេចាអ្នកណាធ្លាប់មើលជំនឿហ្នឹងខ្លះលើកដៃវ៉ាវអូយឥឡូវបានឃើញមុខម្ចាស់បត់ច្បាស់មែនតើwow បងគុំបងគុំមកក្បាច់នឹងយូណាមកក្បាច់អីក្បាច់អីគេមកបានរួមជាមួយណែបងគុំមកបត់នឹងយូមែនតែនបងចាបងឥឡូវបងគុំហីឥឡូវបានរួមឥឡូវបានរួមជាមួយណែជិងផ្ទាល់ទៀតចាអូយអរគុណរចនាខ្ញុំក៏គុំចង់ឃើញមកបងឯងទាំងអស់គ្នាយូដែរចាកាលពីមុនតែងតែអត់មានឱកាសឥឡូវនេះមានឱកាសបានមកជួបបងទាំងអស់គ្នាផ្ទាល់ឥឡូវបងចង់ដឹងតិចរចនាចាបងអ្នកណាជំរុញទឹកចិត្តឲ្យអូនចូលមកប្រកួតប្រជែងនៅក្នុងថ្ងៃនេះ
យាយតើមានទាំងម៉ាក់ប៉ាបងប្អូនអ៊ំពូមីងតាយាយនិយាយទៅទាំងអស់គ្នានិយាយទៅគ្នាខ្ញុំទាំងអស់ទៀតនិយាយចាមិត្តភ័ក្តិបងប្អូនលោកគ្រូអ្នកគ្រូទាំងអស់គ្នាផងដែរចាឆាតមកសួរសុខទុក្ខហើយជូនពរគ្រប់គ្រប់គ្នាហើយក៏គាំទ្រឲ្យនាងខ្ញុំមកប្រឡងតាំងពីយូរយារមកហើយបងឃើញមានកម្មវិធីប្រឡងចម្រៀងច្រើនមែនតើហេតុអីបានរចនាសម្រាប់ចិត្តតាជ្រើសរើស The Voice Cambodia រដូវកាលទី3នេះវិញនិយាយទៅខ្ញុំគុំ The Voice តាំងពីខ្ញុំនៅ The Voice Kid បងចាខ្ញុំចង់មកប្រឡងតាំងពីព្រោះអីការ The White Kid ខ្ញុំអាយុគឺអាចមកប្រឡងបានក៏ប៉ុន្តែយើងនៅតូចពិបាកធ្វើដំណើរទៅមកព្រោះឆ្ងាយអញ្ចឹងបងចាឥឡូវយើងអាចមកខ្លួនឯងបានចាគ្រប់18មកបានហើយបងចាអូខេអូខេត្រឹមតែបទចម្រៀង Cover មកបទធ្វើឲ្យប្រជាជនទូទាំងប្រទេសបានស្គាល់ប្អូនឡើងច្បាស់ហើយឥឡូវនេះបង្ហាញខ្លួននៅក្នុង The White Cambodia រដូវកាលទី3ចាអាយុទើបតែ18ឆ្នាំប៉ុន្តែមានសមត្ថភាពពេញខ្លួនបងដល់បងស្ដាប់អូនច្រៀងមិញហ្នឹងគឺជាប្រភេទសម្លេងមួយដែលថ្មីហាក់ like សម្រាប់តែជាបងបងហើយបងមានអារម្មណ៍ថាបងចូលចិត្តប្រភេទសម្លេងបែបហ្នឹងព្រោះច្រៀងបទចម្រៀងទៅអត់ពិបាកនៅក្នុងការវឹកហាត់ច្រើនទេគឺសម្លេងមានគុណភាពស្រាប់អញ្ចឹងបងនឹងចុចប៊ូតុងយកបងដែលអត់មានភាពស្ទាក់ស្ទើរអរគុណច្រើនបងអូខេឃើញថាប៉ុន្តែយ៉ាងណាក៏កោបងរត់មិនមែនចុចតែម្នាក់ឯងដែរចាចាដោយសារតែហ្នឹងគឺអូនបានទទួលការគូប៊ូតុងរហូតដល់ទៅ4ឯណោះចាហើយសម្រាប់បងការដែលច្រៀងបងពេញចិត្តទៅលើទាំងហើមនៅក្នុងការប្រើប្រាស់ទាំងហើមរបស់អូនព្រោះដោយសារការទាំងហើមដែលយើងច្រៀងដែលយើងអាចមានទាំងហើមវែងមួយដែលយើងអាចចេះលាក់ទាំងហើមចេះលួចទាំងហើមហ្នឹងគឺបត់អីក៏យើងអាចស្រួលច្រៀងដែរអញ្ចឹងបងតាំងចិត្តនិងតាំងអារម្មណ៍ថានឹងអាចបានកូនក្រុមដែលល្អដូចជាប្អូនមកគ្រប់ទៀតខ្ញុំលួចទៅហើមបងឯងមកហើយចង់ចាអូខេអរគុណរចនារចនាបកស្រាយបទចម្រៀងបែបស្លូមកបទមិញហ្នឹងគឺល្អមែនតើបទញ៉ែអូខេបងស្របតស្គាល់បទតាមយើង cover ណាបទចម្រៀងអត់បទញ៉ែតែទៅពេលមកច្រៀងបទស្លូល្អជាងបទញ៉ែទៀតអារម្មណ៍ទាំងការបកស្រាយបទចម្រៀងទាំងមនោសញ្ចេតនានៅក្នុងបទចម្រៀងមកបទហ្នឹងគឺរចនាធ្វើបានល្អបងពេញចិត្តបងចង់បានរចនាមកខ្លះជាកូនក្រុមរបស់ឈុនសវណ្ណរាជចង់មានវេលាសម្រាប់យើងពីរនាក់ហាត់ចម្រៀងជាមួយគ្នាអរគុណច្រើនបងចង់មានវេលាសម្រាប់យើងពីរនាក់កុំទៅធីមណាមកធីមរាជពុំងាយជាតិនេះគ្មានអូនជីវិតបងសូនក្នុងភ្យូងភ្យោមីកុំទៅណាកុំទៅណាមកធីមពុរីអរគុណបងវ៉ាវវ៉ាវអូនណាកុំលងផ្ដេសផ្ដាសណាអូនណាកុំលងផ្ដេសផ្ដាសអាយុទៅតែ18ឆ្នាំយើងតាំងស្មារតីឲ្យមាំមាំណាក្រុមបងត្រូវការកូនក្រុមដែលខ្លាំងដូចជារចនាអញ្ចឹងសួរបួលណាសួរបួលណាប្រយ័ត្នណាអូនណាមានតែមនុស្សស្រីដូចគ្នាទើបយល់អារម្មណ៍ដូចគ្នាចាដឹងពីទុកលំបាកដឹងពីការនឿយហត់ក្នុងភាពជោគជ័យរបស់មនុស្សស្រីក៏ត្រូវមានបរិសុទ្ធជាអ្នកជួយជាអ្នកផ្ដល់កម្លាំងចិត្តជាអ្នកបង្ហាត់បង្ហាញមិនប្រកាសថាពេលខ្លះយើងជាមនុស្សស្រីដូចគ្នាអូខេទទួលស្គាល់ហើយភាពទឹកដៅទឹកត្រជាក់យល់ពីមនុស្សស្រីដូចគ្នាតែដូចបងនិយាយឧទាហរណ៍ចឹងថាខាងក្រោយខ្នងបត់ជំនាញប្រគំបានមកបត់ល្អដោយសារតាគ្រូភ្លេងដែលជាបរិសុទ្ធក្នុងនោះបើសិនជារចនាមានខោឈុនសវណ្ណរាជដែលជាបរិសុទ្ធម្នាក់ទៀតទៅជួយរចនាថែមទៀតយើងជាមនុស្សស្រីស្រាប់ទៅត្រូវគេអញ្ចឹងចាបងតែទៅទុកគាត់ទៅផ្ទះទេអូនឯងគុំជឿពេលសំដីគាត់ខ្ញុំជឿគាត់អត់មានចេញមកបានយកមនុស្សស្រីទៅអូនឯងដឹងតែវិធីជៀងមកមនុស្សស្រីមិនទេ No បើសិនជាយកខូចព្រោះទៅអូនឯងដឹងបងនឹងបង្ហាញតង់អូនឯងមិនអីមិនអីមិនឯងហ្នឹងចាណាឯងដូចបងចង់ប្រាប់តាចេះក្នុងចំណោមខូចទាំងអស់គឺបងដែលជាអ្នក Take care កូនក្រុម2រដូវកាលសិតសឹងតែជាកូនក្រុមជានារីហើយមិនដែលបានលើកពៀនមិនដែលបានលើកពៀនប៉ុន្តែកូនក្រុមរបស់នប់បាយរិទ្ធសិតសឹងតែឈរនៅលើវិថីសិល្បៈពោពេញទៅដោយការគ្រប់គ្រងកូនក្រុមបងដូចគ្នាឈ្នះឆ្នះល្បីអត់ស្គាល់ចម្រើនសុភ័ក្រអត់យេស្គាល់ប៉ាទី1អត់បាទតែដល់ការទី1ម្ចាស់ពៀនគឺឈុនសវណ្ណរាជអូខេបាទអេ18ឆ្នាំគ្នាអាចចេញមកខាងក្រៅបានហើយហ្នឹងហើយចង់និយាយប្រាប់ថាមិញហ្នឹងបើសិនជាបងរិតអត់ចុចប៊ូតុងមុនគេខ្ញុំនឹងប្រឡងបងរិតមកម៉ាក់នេះឈាមប៉ាវ៉ៃមិញខ្ញុំប្រឡងបងរិតតែបងរិតមុនគេអូយលឿនខ្លាំងមែនតើហ្មងហាត់គ្រួសារម៉ែឪបងប្អូនគេមកមិនអញ្ចឹង
มาๆเอาเจ๊ดังหึงกะไม่ไม่ทำมาจ้าเอาชอเอาชอตะนี้ทำมาตะ1 2 3 4ไกลเอ่อบ่าวชอนะก็มาเจ๊ดาอะไรเจ๊เอ่อสลายมันสลายให้เตื้อแต่ก็มีการมากกว่าไมค์กับโฟนเนี่ยมากกว่ากาจังเอ้ยตรึงแบบเอ้ยถ้าเอาบล็อกเด้อมันพร้อมบล็อกเด้แล้วเจ๊เตื้อมันบักกึดเว้งฉงายติมื้อแต่ฤดูกาลที่1ฤดูกาลที่2กวนกรมบงรดนะអត់ដាលើកពៀនទេអត់ដាលើកពៀនមែនប៉ុន្តែកូនក្រុមបង្រិតសុទ្ធសឹងតែជាកូនក្រុមដែលមានសមត្ថភាពហើយមានកេរ្តិ៍ឈ្មោះដែលទទួលស្គាល់ពីមហាជនទូទាំងប្រទេសមែនអត់ Yes កូនក្រុមដែលល្បីមានតែបង្រិតដូចចិត្តយើងទាំងស្រុងទេហើយអត់ឲ្យមៃក្រូហ្វូនទៅរចនាយើងគិតម្ដងទៀតមុននឹងសម្រេចចិត្តអត់ទេអត់ទេអូខេ Hello ឲ្យមៃទេអត់ចង់ទេរចនាអូខេអូខេអូខេបើសិនជាអូខេអូខេนักสตาร์เชียงเตียนสดำลือแบ่งโดสมบัติไมค์กับโฟนบังรัดมวยคนได้ตีมัดมองกับไมค์เราบังรัดให้มองรัดจะแบ่งทำไมโยกกระดาษเชียงเนาะสโลไลน์สเตอร์เล็บเชียเปียงปันเก่งมองมันเชียงตานี้ยบองนังตัวอ้อยตะไลละใบเชียงชินรัตนังរតនាឥឡូវជាការសម្រេចចិត្តបងអូនមួយណារតនាទីទេរតនាអើយចេះរតនាពេលខ្លះយើងធ្វើការសម្រេចចិត្តពីផ្ទះមកប៉ុន្តែម្ដងនេះវាអាចដូចជាចិត្តយើងបានគិតទេបរិបទខុសគ្នាមិនដែរការសម្រេចចិត្តមួយនេះគឺធំបំផុតសម្រាប់អូនដូច្នេះសូមធ្វើការសម្រេចចិត្តរតនាស្ដាប់បងមិនប្រកាសមិនប្រកាសទេណាជូនកាលអូខេរតនាគាត់ល្បីទទួលស្គាល់ថាគាត់ល្បីតែល្បីដោយសារមហាជនគាត់គ្រប់គ្រងគ្រូបង្កឡអូខេយើងនិយាយពីរដូវកាលមុនឥឡូវរដូវកាលថ្មីមួយទៀតអូនទៅរើសយកខូចណាដែលស័កសមធ្វើជាគ្រូបង្វឹករបស់រចនាក្នុងចំណោមខូចទាំង4នាក់ I love youចាំបងដូចបងបងទាំងអស់គ្នាបាននិយាយចាមកពីផ្ទះមកចាមាន idol នៅក្នុងចិត្តរួចមកហើយចាមិនដឹងថាបែរនេះអាចកែប្រែបានឬអត់ទេអត់ហ៊ានលើកដៃ Please ចាគ្រូបង្វឹកដែលនាងខ្ញុំពេញចិត្តស្រឡាញ់ហើយនឹងជ្រើសយកនៅពេលឥឡូវនេះគឺនេះចាំគឺចាំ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 មកកញ្ញាអត់ទៅសម្រាប់ពុកកាន់ធីមកញ្ញាបែបពុយឯងបងបែបពួនបងសឹងទៅបងបែបហើយអូនអូនអាយុតិចពេកឯគ្នា18ឆ្នាំអោបតិចអោបតិចអោបតិចតិចស្រឡាញ់ខ្លាំងខ្លាំងចាអោបតិចតិចតែស្រឡាញ់ខ្លាំងចាទោះជាទោះជាអត់រើសយកបងប៉ុន្តែសុំបងជួយកូនអរគុណអូនអរគុណបងអរគុណរចនាចាប៉ាកែเนาะចាចាអរគុណច្រើនហើយយើងនឹងជួបគ្នានៅវគ្គក្រោយណាអរគុណច្រើនអូនអរគុណអរគុណកានេកានេរចនាកានេកានេកានេគេដាក់យន់អូនគេដាក់យន់ហាអើយអរគុណអរគុណខ្ញុំភ្លាមខ្ញុំអ្នកទៅប្រកបទៅផ្ទះយេអូយបកកែមែនតើរចនាអើយរចនាទាំងក្មេងទាំងក្លាហានពេញដោយធម៌ពលតែម្ដងនាងគឺជាក្រុមពុជរបស់ធីមកញ្ញាអរគុណជើងអបអរសាទរដល់លោកតាដែរចាអរគុណលោកតាចាមិញលោកតាសប្បាយដល់ហើយចាអរគុណលោកតាចាបាយទាំងពីរចាអរទេចែបើអ
đâu. Ai cảnh thạch mà chưa mong nhâm lui chẳng ham mà anh. Ôi thái tập lại quân mà. Nhâm có lưu chẳng ham mà anh. Nhưng bất chẳng trang. Nhưng bất chẳng có bán buôn cho anh Voice Cambodia รดในการตีปี